ប៊ុំប៊ុំអ្នកនរគ្នាស្មានដឹងហើយថាទឹកហ្នឹងគឺជាវត្ថុធាតុរាវដែលគ្មានពណ៌គ្មានក្លិនបើសិនជាយើងយកផឹកហើយមួយកែវហ្នឹងមានភាពងាយស្រួលមែនតើម្ដងតែបើសិនជាយើងលេង challenge មួយយើងយកសាព្រាមួយនិងទឹកមួយកែវហ្នឹងយកមកដួសដូចជើងហូបមកអញ្ចឹងតើចង់ដឹងថាវាហ្នឹងអាចចាយពេលយូរប៉ុណ្ណាដែរចឹងហើយយើងជាកូនខ្មែរត្រូវយើងត្រូវសាអ្វីអ្វីដែលថ្មីប្លែកតែម្ដងតោះទៅសាកជាមួយគ្នា ចំការទៀតមកទាំងអស់គ្នាមកនេះទឹកហើយយើងមាននៅស្លាប់ពេលជុំនឹងហើយយើងនឹងចាយពេលប្រហែលពាន់វិនាទីដើម្បីអាចផឹកទឹកមួយកែវនេះអស់បានជាដំបូងយើងចូលឌូទៀតដូមួយនេះបើមានការចេះពន្លឺមកចូលក្នុងផ្ទះហើយវាខ្លាំងពេកដែលធ្វើឲ្យបងប្អូនអរគ្នាពិបាកមើលវីដេអូនេះមែនតើម្ដងអញ្ចឹងសូមឲ្យការចេះសាយទុកជាមុនផងព្រោះតែនេះគឺជាការថតលើកទី1របស់ខ្ញុំអញ្ចឹងថាមានកន្លែងណាខុសឆ្គងសូមអធិស្ឋាន តែពេលប្រហែលជា5 6នាទីហ្នឹងយើងទៅបានប៉ុណ្នេះអ្នកនៅសល់ប៉ុណ្នេះទៀតអញ្ចឹងមានន័យថាអូយូរមែនតើតែម្ដងមុំមុំតែផានផឹកទឹកនេះអង្គមួយកែវហ្នឹងណាមិនដឹងថាចាយពេលប្រហែលនាទីទេអាចផឹកទឹកមួយនេះអស់បានយើងយកសាព្រាឌូបាយហ្នឹងយកមកឌូទឹកហ្នឹងមានការពិបាកមែនតើតែម្ដងព្រោះអីវារចនាមកសម្រាប់ឲ្យយើងទុកហូបបាយទុកអីទៅទុកឲ្យហត់សម្រហ្នឹងតែបើយើងយកមកឌូទឹកហើយបាក់ក្នុងកៅបែបនេះមានភាពពិបាកមែនតើម្ដងព្រោះអីទឹកវាមានហើយវាបានហើយតិចចឹងតែបើសិនជាយើងអាចយកអាស្លាបព្រាហូបផ្អែមហូបអីហ្នឹងប្រហែលជាវាអាចឌូទឹកបានច្រើនយ៉ាងនេះចឹងធ្វើឲ្យវីដេអូមួយនេះមានការហើយចាយពេលយូរមែនតើតែម្ដងតម្រាំតែបានផឹកទឹកអស់មួយកៅហ្នឹងអូយយូរមែនតើតែម្ដងចឹងហើយយើងជាកូនខ្មែរយើងត្រូវតែទ្រាំយើងត្រូវតែតស៊ូដើម្បីឲ្យបានវីដេអូថ្មីប្លែកជូនទៅដល់អ្នកទាំងអស់គ្នាដើម្បីទស្សនាហើយកំសាន្តទាំងអស់គ្នាអូនេះយើងចាយពេលតុងជា12នាទីទៅមកប៉ុណ្នេះមានភាពយូរមែនតើតែម្ដងនៅសល់ប៉ុណ្នេះទេតែចង់ដឹងថាយើងនឹងអាចចាយពេលប្រហែលនាទីទៀតព្រោះឥឡូវនេះផឹកចឹងមើលអារម្មណ៍ថាអូហូបពិបាកមែនតើតែម្ដងតកន្លែងនេះរៀបថាក្អួតមកវិញហ្នឹងព្រោះអីវាច្បាក់ពេកតែម្ដងវាមានអារម្មណ៍ថាវាមិនមិនទេពេលយើងយកសាព្រាមកឌូបាក់ចឹងទៅវាហើយវាយើងវាពិបាកហូបអញ្ចឹងយើងនៅហូបម្ដងមួយហើយយើងនៅអោនទៀតចឹងហើយវាមានភាពពិបាកមែនតើតែម្ដងចឹងហើយមុននោះថាក្អួតចេញមកហ្នឹងមិញហ្នឹងយើងចាយពេលប្រហែលជាប្រហែល20នាទីជាងបងយើងអាចផឹកទឹកមួយកែវនេះបានបើសិនណាជាមើលដល់នេះហើយមិនចុច follow ទៀតទេមិនដឹងថានិយាយមិនទេអ្នកចុច follow អ្នកមួយមកដើម្បីបានវីដេអូថ្មីថ្មីនិងវីដេអូប្លែកប្លែកជូនទៅអ្នកទាំងអស់គ្នាបន្តទៀត។